តោះតោះតោះមកមើលការប្រកួតរបស់មហាម៉ាត់ជាមួយនឹងកីឡាករមៀនម៉ាខ្វៅស៊ីនមឿងអោះធាក់ទល់ពីកីឡាករមៀនម៉ាឆ្វេងពីកីឡាករមៀនម៉ាស្ដាំឆ្វេងទាត់ក្រោមពីមហាម៉ាត់ជង្គង់ពីមហាម៉ាត់ជង្គង់ពីកីឡាករមៀនម៉ាអោបគ្រាគ្រាគ្រាបាទបាទបាទអញ្ញាកដាមបាយបាទកីឡាករមៀនម៉ានេះមើលទៅអាចទប់មួយកណ្ដាប់ដៃជង្គង់ពឹសរបស់មហាម៉ាត់បានដែរឬទេបាទឆ្វេងស្ដាំអោបឡើងជង្គង់មហាដាវចូលឆ្វេងពីមហាម៉ាត់ទាត់ពីកីឡាករមៀនម៉ាដួលបាទតោះទៀតទៀតទៀតស្ដាំពីមហាម៉ាត់ធ្ងន់ណាស់ឆ្វេងពីមហាម៉ាត់ពេញពេញស្ដាំពីមហាម៉ាត់ទប់ជាប់អត់ទប់ជាប់រំជាប់ជង្គង់ហោះពីមហាម៉ាត់ឆ្វេងពីមហាម៉ាត់ឆ្វេងពីមហាម៉ាត់ជង្គង់បោះពីមហាម៉ាត់បាត់ដួលបាត់ទៅហើយរាប់1 2 3 4 5 6 7 8បុក OK តោះទៀតមហាម៉ាច់ផ្ដាច់ឬក៏ទុកបាទឆ្វេងពីធាក់ទល់ពីកីឡាករមីយ៉ាន់ម៉ាអោបឡើងជង្គង់ពីមហាម៉ាត់កាច់ផ្ដួលពីមហាម៉ាត់បាទបាទមីយ៉ាន់ម៉ានេះល្បីថាតាន់ល្បីថារឹងតែមកជួបមហាម៉ាត់មើលទៅរៀងលំបាកបន្តិចហើយព្រោះមហាម៉ាត់កន្លងទៅគាត់ស៊ីសិតលំដាប់លំដាប់របស់កីឡាករគុនខ្មែរដែរបាទបាទស្ដាំពីមហាម៉ាត់ជង្គង់ឆ្វេងពីមហាម៉ាត់ឆ្វេងពីមហាម៉ាត់ជង្គង់ឆ្វេងពីមហាម៉ាត់កែងពីមហាម៉ាត់ទប់ជាប់ឬមិនជាប់បាទជង្គង់ស្ដាំពីមហាម៉ាត់កាច់ផ្ដួលពីមហាម៉ាត់បាទទៅទៀតហើយបោះជង្គង់ពីមហាម៉ាត់ទាត់ឆ្វេងពីមហាម៉ាត់ដៃឆ្វេងពីមហាម៉ាត់ជង្គង់បោះពីមហាម៉ាត់រាប់បាត់ទៀតទៅហើយ1 2 3 4 5អូបោះកសៃសុំចុះចាញ់ហើយមហាម៉ាត់គ្មានកីឡាករណាដែលអាចទប់មហាម៉ាត់បានទេមានតែពេជ្រសង្ហៈទេដែលអាចវាយចប់ទឹកជាមួយមហាម៉ាត់បានកង់ចេញម្រាមកីឡាករខ្លះដែលមកជួបមហាម៉ាត់ក៏ពិបាកដែរកីឡាករគុនខ្មែរមួយចំនួនបាទអញ្ចឹងកុំថាឡើយកីឡាករបរទេសឥឡូវនេះមហាម៉ាត់គាត់វាយតំណាងឲ្យគុនខ្មែរអញ្ចឹងសង្ឃឹមថាមហាម៉ាត់នឹងធ្វើកាន់តែល្អនៅប្រកួតក្រោយទៀត។